បាទអញ្ញាតគោរពជួបប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលខ្មែរញូដេលីទៅហើយបាទសូមលើកនៅអត្ថបទស្រង់ខ្លីៗចំនួន2មកជម្រាបជូនប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1សម្រាប់ក្មួយថ្លៃបោះចោលជើងភ្នំដោយសារជួយលាក់រឿងប្រពន្ធរបស់ខ្លួនមានសហាយបាទប្រិយមិត្តនេះគឺតើតើនឹងឈាមស្រែកស្បែកហើយចាប់បានហើយគេតកដែលសម្រាប់ក្មួយស្រីម្នាក់ យកទៅបោះចោលនៅជើងភ្នំដែលសងសាយថាជាករណីរំលោភសម្លាប់នោះបាទត្រូវបានប្រជាពលរដ្ឋខ្វល់គោប្រទះឃើញសារតែក្រុងឆ្អឹងនោះទេឥឡូវនេះដឹងការប៉ាត់ទៅហើយដោយសារតែជួយលាក់ប្រពន្ធបាទមានសហាយស្មន់ណាណាអត់ប្រាប់អីចឹងទៅហេតុអីក៏សហាយខួរខើមម្លេះបែរជាសម្លាប់ក្មួយបែបនេះបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តពតិ២នៅប្រទេសថៃកំពុងតែជួបមើលរឿងកុនសោកសោក ស្រាប់តែត្រូវពោះចឹកនៅក្នុងរោងកុនប៊ីអស់ជីវិតតែខាងរោងកុនកិច្ចកុកមិនទទួលខុសត្រូវចាំមានចាំទៀតណាបាទប្រិយមិត្តនេះគឺតកតឹងនឹងស្ត្រីជនជាតិថៃម្នាក់ទៅមើលកុនបាទមើលពងល្អមើលណាបាទស្រាប់តែមិនដឹងថាពោះនោះមកពីណាពីណានោះទេមកចឹកនាងបាទត្រូវចោមជើងបាទជួយសង្គ្រោះតាន់ក៏មិនដឹងថាយ៉ាងណា ចំណែកឯខាងរោងកុនវិញបានតិចកុកមិនទទួលខុសត្រូវអត់ដោះស្រាយយ៉ាងណាតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅសម្រាប់ក្មួយស្រីបោះចោលជើងភ្នំដោយសារជួយលាក់រឿងប្រពន្ធរបស់ខ្លួនមានសហាយស្មន់ខេត្តបាត់ដំបងជនសង្ស័យម្នាក់ជាឃាតករត្រូវបានសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលស្រុកបាណន់ ធ្វើការខាត់ខ្លួនបានហើយកាលពីថ្ងៃទី1ខែតុលាឆ្នាំ2020បន្ទាប់ពីការស្រាវជ្រាវឃើញថាជនសង្ស័យរូបនេះប្រើដុំថ្មវាយសម្លាប់ក្មួយរួចយកសពទៅបោះចោលនៅកណ្ដៀតថ្មក្បែរជើងភ្នំគូបញ្ជាក់ថាករណីឃាតកម្មកើតទុកជាមុនវានឹងដុំថ្មមួយករណីបានកើតឡើងកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2020វេលាម៉ោងប្រហែល15:45នាទីនៅចំណុចជើងភ្នំតតឹង ស្ថិតនៅក្នុងភូមិតងែងឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងតាមចម្លើយសារភាពរបស់ជនសង្ស័យឈ្មោះមុនរ៉ាភេទប្រុសអាយុ 38 ឆ្នាំបានដឹងថាមូលហេតុនៃការសម្លាប់ក្មួយស្រីថ្លៃខ្លួនឯងនេះគឺបណ្ដាលមកពីខឹងក្មួយស្រីរងគ្រោះដឹងរឿងប្រពន្ធរបស់ខ្លួនមានសហាយតែមិនប្រាប់ខ្លួនហើយរូបគេផ្ទាល់ក៏ធ្លាប់ប្រើប្រាស់គ្រឿងញៀននេះពេលកន្លងមកដែរបច្ចុប្បន្នជនសង្ស័យ ត្រូវបានកម្លាំងផ្នែកជំនាញកំពុងរៀបចំកសាងទំនំរឿងបញ្ជូនជនសង្ស័យនិងវត្ថុតាងទៅកាន់ការឡាយជំនាញតាមនីតិវិធីច្បាប់តាមប្រភពពីសមត្ថកិច្ចបញ្ជាក់ថាកាលពីថ្ងៃទី 15 ខែកញ្ញាឆ្នាំ2020កម្លាំងប៉ុនគរបាលរដ្ឋបាលភ្នំសំពើបានទទួលព័ត៌មានពីម្ដាយជនរងគ្រោះឈ្មោះថាវុតសារ៉នភេទស្រីអាយុ 41 ឆ្នាំបានមកប្តឹងពីករណីបាត់កូនឈ្មោះលាញ់នីតាអាយុ 10 ឆ្នាំ ការទទួលបានព័ត៌មាននេះភ្លាមកម្លាំងបណ្ដាញនគរបាលយុតិធធស្រុកសហការជាមួយកម្លាំងប៉ោនគរបាលរដ្ឋបាលទាំង 8 ឃុំចុះធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវលុះមកដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ 2024 មានប្រជាពលរដ្ឋដែលរស់នៅឃុំតាក្រៀមបានរាយការណ៍ថាផ្ទះឃើញក្រុងឆ្អឹងមនុស្សនៅចំណុចកើតហេតុខាងលើ ភ្លាមនោះកម្លាំងជំនាញផ្នែកនគរបាលយុតិធធស្រុកសហការជាមួយនឹងជំនាញការឡាយនៃស្នងការដ្ឋាននគរបាលខេត្តនិងកម្លាំងប៉ោះនគរបាលរដ្ឋបាលតាក្រៀមចុះធ្វើការស្រាវជ្រាវពិនិត្យវិភាគសាកសពនិងទីតាំងកន្លែងកើតហេតុរហូតដល់ថ្ងៃទី1ខែតុលាឆ្នាំ2024បានកំណត់មុខសញ្ញាអ្នកនាំខ្លួនជនសង្ស័យបានម្នាក់ឈ្មោះមឿនរ៉ាភេទប្រុសអាយុ 38ឆ្នាំមានទីលំនៅនៅភូមិកោកអំពិលឃុំភ្នំសំពើស្រុកបាណន់ខេត្តបាត់ដំបងយកមកកាន់អធិការដ្ឋាននគរបាលស្រុកបាណន់ដើម្បីធ្វើការសាកសួរក្រោយពីបានធ្វើការសាកសួររួចមកជនសង្ស័យបានឆ្លើយសារភាពថារូបគេពិតជាបានធ្វើសកម្មភាពសម្លាប់ទៅលើក្មេងស្រីរងគ្រោះឈ្មោះលាញ់នីតាអាយុ 10 ឆ្នាំត្រូវជាគ្មួយថ្លៃបង្កើតបាត់ប្រកាសមែនដោយកន្លងមករូបគេធ្លាប់មានគំនិតថា នឹងដឹកក្មេងស្រីរងគ្រោះខាងលើទៅកន្លែងឆ្ងាត់ដើម្បីសួរនាំរឿងប្រពន្ធរបស់ខ្លួនដែលលួចមានសហាយស្មន់តែមិនមានឱកាសលុះមកដល់ថ្ងៃទី 14 ខែកញ្ញាឆ្នាំ 2024 វេលាម៉ោង 15:00 នាទីរូបគេក៏បានជិះម៉ូតូដើររកក្មេងស្រីរងគ្រោះខាងលើនិងបានលួងលោមឲ្យឡើងជិះម៉ូតូមកជាមួយ
hay mục đo chùm nói cạt hẹt khẳng lư. Rút có thơ tự cảm phép, giúp đồng thơ mô bốn phlứ, với các bà bị cáo nâng bị múc, vẫn đà lợi khả mến trái xa lạp phim phim. Rút có lực xót bỏ chỗ còn bị thơ mô nơi trường phân ốc nụ tài mở đoàn. Bạn tỏ bị thơ tự cảm phép rút, rút khi có bàn trên một tố trở lọc mục tạ vinh thơ đối thơ mở đà. Bạn bình mật khởi thả cả đời này, khi tự cảm đo xa hài khổ khẩu, tâm lập mùi xa đầy bóng cao đã dụ tự đọc cho năm. Và này đằng ấy ba chỉ thôi bài này và lần này chị em sai bài hai và chập bàn hai ở con bài mật sườn bằng chập này anh thứ bảy đấy hay giờ mà tạm đàn này anh thứ bảy mới tiếp nếu bật tay thay cầm phong tại chuột mờ con sọc sóc tay buộc chặt nơi nòng rồng con bị ở chỉ vết tay rồng con cách cọc mình chọn từ túi cọ trâu mấy mấy đứa mà hai chỗ nơi tạm bàn đàn chừng cung nếu bật tay thay cầm phong tại tu cà về nhẹ nhàng khăn từ lời cả đến nay rồi bỏ này đi mà nè đã trôi bàn phụ chắc nơi nông rộng con bị ở chỉ vết tại khang rộng con mình chọn từ tù khẩu trâu nụ lời nơi đi rộng cổ khăn lớn bên vầy mà phê phạm phía chân ám nên bàn chân bộc tùm lê rừng ra cả vì thường ngày tìm phía buôn khai cả nhà chân ám phía bọn và phía buôn cổ lòng tại ní đã nên bàn rịa bọc thá hết cả nít bàn cả lãng tăng vì thường ngày tìm xa mối khai cả đá chân ám phía bọn phía buôn cổ lòng mốt nơi nông rộng con lập bầy mùi cần lại nơi ngày nụ nên bàn chô từ mờ con chúng tôi nâng cửa xa, đòi bẹt sẽ bài trường phụ tốt. Nơi bê rương chật chóp sẽ đạp tài niên bên ở rõm thá. Nhiên sạch ở vầy mà chán về một cách trường rồi bỏ niên. Cái mốt niên con bên ở rõm thá, sạch nút bàn khăm trường rồi bỏ niên. Với ôi niên sẽ đạp áo bình rộng con tài mật đồn. Đói xa ta khơi mình xin nằm đồ chì mình thơm mật á. Niên con bà nhá tự mình tì bê đâm bầy phía ba. Hai khang cầm cửa bê cho nịt hàn thá. Xin nằm đi ai bằng co lạng đòi sạch bên trường công bức. Chỉ bị xác cư sạch bộ tài mật đông. Nóng lúc niên bàn tờ cho cha chùm môi nâng khang rộng con. Đang bay tia xâm non cạp chỉ ba chùm nôn bí mơn bàm bọn bát. Màu nâng bảo hai bàm bì rồi học rộng mỗi đô la. Tại khang rộng con bàn trạp thá. Mình chưa tham biên sạch bộ khám lời. Hà chỉ sạch con đó. Hai xin nào xâm non trầm tài bàm bồi bọn bát. Đứa xma bàm bàn mà rồi bạch sạch bấy đô la tài bàm nò. Đào lại khang để đi rộng cửa mình sọc chạch lời. Tớp niên chân một tùm lì. Nâng tìm tìa rộng dân tế thó nơi khả nông cả rừng này mùi nì. Bạn, bình mật này cứ tẹo tương năng hạt cá. Nâng xe màn mặt đò đài sạch trầy mà nẹ từ mờ con. Trời buộc khăm, bà. Ai khăn rộng con thà ọt mình buộc tì. Bà à chìa gắn đào dẫn á ná. Ở con bình mật xuống bình chọp nơi ảnh tự bạc tăng bì nì. Bà xuống xa cung một căn chân nọ mà nhu đề lì thiệt hãy. Bà xuống lệ nơi ảnh tự bạc đọ xa rằng. ໃຄໃຄໃຄຫມູ່ຈຸນດວນບອກຈໍາລຽບຈູນຕໍ່ປະມັດນະສດັບໄດ້ອັດບັດທີ1ໄດ້ກົນຕໍຈັນດາຍົນສລັບກໍາມະກໍ5ນະໃນການລະຖານຫມູ່ຄົນໄລງກະບາຍສະຕົບວັດມະຫາມົນຕີຄານ7ມະກາບາດປະມັດນີ້ຄືແຕກເຕີນຫນຶ່ງປໍລະເມນປະທໍມນະເຕດແລກໍາມະກໍບຸກຄະລິກຕໍ່ຕືປ້ຳແນ່ນອກບານບັດບັງຊີວິດໂດຍສາແຕບາຂ້າຍກົນຕໍຍົງ ปัจจัยกู้อรุณทุตหนึ่งสาวสดายมันแตนได้เรียบหนึ่งบานตึกเตะจบจุ่มบองปอนสัตยิตน้องออกกะบนผสมบันเตหายบ้าจีจวบเรื่องราวแบบนี้บ้าติดเยอะมาตามดานลมอัดบันเทมอัตวัตตีปีเนื้อตายสระนอแต่ทำไมระบบลีซองหนึ่งกันจนาตื้อตายซองรวยกรงโจเนื้อกราวเรียบกาบ้าจีเต้าตัวเทียดมารวยทั้งไงจุ่มหนุ่มวิ่งแบบปริมัดบานตุสนาขนมรุกทอดหาย เรื่องราวดอกู้เอาสังเวยหนึ่งนึกตายดอกนึกนองอารมณ์ดอกปริมัดเนี่ยนะคือกูสไนดอกอภพมุกกูได้เรื่องราวจุ่มลูกจุ่มบุยหนึ่งอกยามันเนี่ยบานตีนกับเพลิงแบบปัญญาแรงบรรดาเราสลับหนึ่งกูสไนพร้อมแต่งเป็นเนี่ยรวมระบุเป็นนี่เอาไว้ได้กูเอาสาวสไนนู้นตึกทาพเตะแบบเทวไฮทานึงโจนึกกลายเรียบกาจุ่มบุยคืนนี้บ่ายจีแบบตัวเทิด บาจุมดุวิญปัจจีอโซเมนเตนบาจึงปริงบัดเยอมาตามการลมอิดในอัตบัดตั้งปีนี้โดยต่อเติมอโซนะดัดกันตรอจันดาวยุนสลับกรรมกอบปรามเนะในอาเกียการัฐานบุญกันไลน์บาสตอบวัดมหามันตรีนุ่มปิงบาตามสกัดไดเรียกาปัดท้อมบานในตึงท้ามินกะระในดัดกันตรอจันดาวยุนปีจอนตีปรมใบในอาเกียการัฐานบุญกันไลน์บรรดาเอากรรมกอบจำนวนปรามเนะบานสลับบัดบองจีเวทกลายเป็นบรรจุนเติมมันตีเป็ดการละไม้
ហេតុការណ៍ខាងលើនេះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង5:40ល្ងាចនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2009ស្ថិតនៅចំណុចអគារការដ្ឋានកំពង់សាងសង់វិកន្លែងក្បែរនឹងស្តុបវត្តមហាមន្ត្រីតាមបណ្ដោយផ្លូវលេខ162ស្ថិតនៅក្នុងសង្កាត់វេលវងខណ្ឌ7មករានេះភ្នំពេញករណីដាច់គនត្រកចន្ទដាយុននៅក្នុងការដ្ឋាននេះបើតាមគណៈនៃ Facebook ឈ្មោះថារាវីបានអះអាងឲ្យដឹងថាខ្ញុំធ្វើការដ្ឋានហ្នឹងមិនមែនដាច់ខ្សែកាបចន្ទដាយុនទេ គឺដាច់កន្ត្រកពីជាន់ទី8មកស្លាប់អ្នកបើកកន្ត្រកម្នាក់និងជាងធ្វើកន្ត្រកបួនអ្នកបេះប្រិមិត្តនេះគឺតើទៅនឹងករណីដាច់កន្ត្រកយន្តបាទស្ទូចឡើងណាហើយមិនដឹងថាជួបបញ្ហាអ្វីបាទធ្លាក់ពីជាន់ទី8មកបាទធ្វើឲ្យរងរបួសហូតដល់សង្គ្រោះអត់បានបាទស្លាប់ទាំង5អ្នកយ៉ាងអនាធម៌អរគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀត នៅតែស្រណោះផ្ទះថ្មីរបស់លីសុងនឹងកញ្ញាទើបសង់រួចក្រងនឹងចូលក្រោយរៀបការបាច់ជាត្រូវទទួលធាតមរយថ្ងៃជំនួសវិញបាក់កិតមកដល់ពេលនេះរយៈពេលជាង3ខែមកហើយដែលសាធនេតកម្មបាញ់សម្លាប់ពឹកលើម្ចាស់ក្រុមហ៊ុនថតរូបស្តេឡឺភីឈើនិងគូដណ្ដឹងបាក់កិតចាប់តាំងពីថ្ងៃកើតហេតុកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2009កន្លងទៅយ៉ាងណាមិញរឿងរ៉ាវខាងលើនៅតែដកចំការចងចាំមិនអាចទទួលយកការពិត ពីសំណាក់សាច់ញាតិបងប្អូនក៏ដូចជាមនុស្សស្និទ្ធស្នាលពួកគេតាំងពីនៅឡើយយ៉ាងណាមិញកាលពីថ្ងៃទី26និងថ្ងៃទី22ខែកញ្ញាឆ្នាំ2009ក្រុមគ្រួសារលោកឡុងលីសុងនិងគូដណ្ដឹងគឺកញ្ញាខិនរចនាបានរៀបចំពិធីបុណ្យមរយថ្ងៃឧទ្ទិសកុសលដល់អ្នកទាំងពីរដោយក្តីអាឡោះអាល័យជាពិនពេកនៅក្នុងពិធីបុណ្យសពមរយថ្ងៃលោកឡុងលីសុងនិងកញ្ញាខិនចាន់ចនាធ្វើរួមគ្នា នឹងរៀបចំឡើងផ្ទះថ្មីរបស់អ្នកទាំងពីរដែលបានសាងសង់កាលនៅមានជីវិតនិងត្រៀមចូលនៅក្រៅរៀបការរួចប៉ុន្តែជាអកុសលផ្ទះមិនទាន់រៀបចំរួចផងម្ចាស់ផ្ទះទាំងពីរបានលាចាកលោកចោលទៅហើយអ្វីកាន់តែធ្វើឲ្យមហាជនស្រណោះទៀតនោះផ្ទះថ្មីដែលកំពុងតែរៀបចំពិធីបុណ្យរយថ្ងៃរបស់លោកលីនិងកញ្ញាខិនកញ្ញានេះដែរបើសិនជាអ្នកទាំងពីរមិនត្រូវខិតកកដែលឆាយប្រឡាយនោះទេ តែនេះគឺពោពេញទៅដោយសុភមង្គលក្រៅពិធីមង្គលការរៀបចំរួចរាល់ប៉ុន្តែខ្លាចទៅជាពិធីបុណ្យមរយថ្ងៃទៅវិញប្រិមិត្តនេះគឺតើនេះគូស្នេហ៍មួយគូដែលបានកាត់ឡើងកាលពីកន្លងទៅនៅតែដាក់អារម្មណ៍បាទអ្នកឯងមិត្តក៏ដូចជាសាច់ញាតិបងប្អូនបាទដែលមិនរឿងរ៉ាវនឹកស្មានមិនដល់ណាបើសិនជាមិនស្លាប់នោះទេបាទគូស្នេហ៍មួយគូនេះនឹងរស់នៅផ្ទះ ដែលសាងសង់រួមគ្នាយ៉ាងមានសុភមង្គលក្រោយរៀបការអរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទ